តាងើបមើលហូបត្រេនតាត្រេនកពតត្រេនម៉ាន់ថង ម៉ែមើលតែគាត់ក៏លែងដឹងខ្លួនណាម៉ែគាត់ហូបមកចូលមិនអីមិនឲ្យអូនសុភាវិញណាម៉ែ ក្បាលឯងមកត្រេនហ្នឹងឥឡូវហ่ะមួយម៉ាត់អូនសុភាពីរម៉ាត់អូនសុភាណា បងអាបាយបាយ ខ្ញុំអរគុណច្រើនណាស់បងចនបើឯងល្អលើសពីអ្វីដែលខ្ញុំគិតទៅទៀត តែនតែនតែនថ្មីប្លែករសជាតិស្រួយឆ្ងាញ់ញ៉ាំជក់មាត់ជាមួយនឹងពតផ្ទុះ Prince អ្វីដែលពិសេសទៀតនោះគឺពតផ្ទុះ Prince គឺមានបន្ថែមរសជាតិគ្រឿងសមុទ្រលាយគ្នាធ្វើឲ្យទទួលបានរសជាតិពីរក្នុងពេលតែមួយ អត់លឿនអត់លឿនលឿនលឿនមកមកមកកាទៀវក្តៅក្តៅតាមកតាខោមកតាហូបកាទៀវអាឈប់យកបាត់ពោះត្រេនមកតាហូបតាខោតា មីងតែខ្ញុំក៏លែងដឹងខ្លួនហើយ អីមិនស្អែកគេនេះបើថានិយាយអញ្ចឹងមកតតបានសងណាមកតាមកតាឡើងមកតាហូបកាទៀវតាតា អូតាផ្លោកឲ្យតាផ្លោកអីចុះតាផ្លោកអាយុប្រមាណហើយ តាខ្ញុំ90ហើយអ៊ំ អឺមកមៃ ហើយចុះឲ្យមិនយកបិទមកពោះត្រេនមកធ្វើឆេមឆុំឆេមឆុំក្បាលមកត្រេនហ្នឹងឥឡូវ អត់អីនិយាយចុះមកស្រឡាញ់ ល្អលោកមេភូមិយួរមិនព្រមពាក់កាសទេឥឡូវខ្ញុំប្តឹងតាទៅតបានម៉ូតូខ្ញុំវិញ បដៀអើយតាខ្ញុំហូបអីលែងកើតហើយគាត់លែងដឹងខ្លួនហើយ មកពីម្ដាយទិញកាទៀវគាត់ហូបហ្នឹងអាចឆ្លងពោះត្រេនលឿនលឿនហ្នឹងយកមកគាត់ហូបនេះគ្មានអីទេមីគាត់ហូបអីលែងកើតបតក់បានតែទឹកទេ អីចុះអាកាគាត់ហូបកើមទេគាត់ហូប ហើយចេះចង្កូនគាត់ចឹង អីចុះខំផឹងស្រែកម៉ែ បានម៉ូតូមួយទាំង9មកឲ្យខ្ញុំបារម្ភមកយោតាមកតាឡើងហូបទៀវមកតានេះមកតាហូបទៀវគីឡូមានកម្លាំងនេះតាងើបមកតានេះដាក់មកតា មីងថាតាខ្ញុំក៏លែងដឹងខ្លួនហើយ យេអត់មាននិយាយរឿងអត់ដឹងខ្លួនអញ្ចឹងទេអាចឆ្លងឲ្យពោះត្រេនអាម៉េចហើយ នេះម៉ែត្រេនខ្ញុំហែកហើយ តាតាងើបមើលហូបត្រេនតាត្រេនកពតត្រេនម៉ាន់ថង ម៉ែមើលតែគាត់ក៏លែងដឹងខ្លួនណាម៉ែគាត់ហូបមកចូលមិនអីមិនឲ្យអូនសុភាវិញណាម៉ែ ក្បាលឯងមកត្រេនហ្នឹងឥឡូវហ่ะមួយម៉ាត់អូនសុភាពីរម៉ាត់អូនសុភាណា មីងខ្ញុំមានគេសែមួយចាំខ្ញុំលក់យកលុយសងមីង ហើយយូរឯងមិនព្រមនិយាយអញ្ចឹងណាឆ្លងតោះផ្ទះវិញតើលោកមិនព្រមឡើងផ្ទះវិញសុភាស្រែមានតែមួយហើយបើលោកបែរធ្វើសៅហូប ហើយចាំបើយើងអត់លក់មានលុយណាសងគេបងដឹងថាសែមួយហ្នឹងលក់សងគេគ្រាន់អត់ផង អេបងជុំលោកគ្រូមកហើយឯងណាលោកគ្រូមកហើយ លោកគ្រូមកហើយ ឈប់ចាប់ដៃពួយអឺអញលោកគ្រូមិនវាយខ្ញុំចឹងដល់សារតែបងឯងមើលក្បាលខ្ញុំនេះប្រពន្ធកាប់មកបថៅលោកគ្រូយើងសិតអ្នកបីក្បាលបាក់ជើងដូចគ្នាទេមានរឿងអីយើងនិយាយគ្នាតាមសម្រួលទៅកុំប្រើហិង្សាបើឲ្យគិតមើលប្រពន្ធដល់ហូតម៉ូតូខ្ទេចនៅសតកង់ឯងហើយស៊ីអូប្រពន្ធណានៃប៉ុនខ្ញុំដែរជីកង់ ឯងឃើញហ៎មិនវេទនាតែឯងណាវេទនាដល់ទាំងលោកគ្រូទៀត អូខ្ញុំមានវេទនាជាមួយឯចែពួកអីប្រពន្ធខ្ញុំមកលេងខ្ញុំចោលហើយអ្នកដែលវេទនាគឺប្រពន្ធខ្ញុំហ៎អេចោះរឿងគ្រួសារលោកគ្រូឯងតាលេងគ្នាក៏លេងទៅសំខាន់យើងនិយាយគ្នារឿងលុយនេះលេងលេងទៅមិនប្រពន្ធខ្ញុំហ៎អនុស្សាវរីយ៍មួយគ្នាច្រើនណាស់ស្រឡាញ់គ្នាបាន3ថ្ងៃដឹកដៃគ្នាចូលរោងការការឲ្យវាយខ្ញុំរហូតអាណាមិនស្ណោះអូលោកគ្រូឯងលោកគ្រូតើលោកនិយាយរឿងលុយនេះតើលោកនិយាយរឿងលុយអបង ខ្ញុំចង់និយាយប្រាប់បងឯងថាចែខាងធនាគារអត់ឲ្យបងឯងខ្ចីទេព្រោះឯងបងឯងមានរកស៊ីអីផងហ្នឹងចឹងបងទៅសិនណាបងអឺបាយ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 អឺបងអាបាយបាយ អានេះវាចង់ឌឺទេព្រោះឯងជួយគិតឯងមើលថារាល់ថ្ងៃអូនកវ៉ាន់ស្រឡាញ់អញអត់ជប់ថាអត់បងរាល់ថ្ងៃកវ៉ាន់ក៏ស្រឡាញ់អញដែរតែនាងជាស្រីនាងមិនហ៊ានសារភាពគម្រោងឯងទី1គឺវាយអាចតឯកភាពបងអង្គមវាយូរហើយហើយមានជំហានទី2អត់បងមានជំហានទី2ពួកឯងចាំមើល នេះបងចនបងអញធ្លាប់ទិញដីបងអញជួយមើលមើលស្រែនឹងអាចលក់បាន2000អត់ បានអាចបានលើនឹងទៀតអាចបានដល់3000ជាងបើតាមទីផ្សារស្រុកនេះហើយបើសភាលក់បានឯហូបបើស្រែមានតែមួយណា បើបាន3000លក់អីបងយកលុយសងថ្លៃម៉ូតូគេហើយសល់ម៉ានយកតាទៅពេទ្យ ហើយបាត់ម៉ូតូអញ្ចឹងម្ចាស់គេនឹងអត់ប្តឹងប៉ូលីសទេចុះប្តឹងប៉ូលីសទៅគេលោហូចឆាប់ឃើញ អត់គាត់អត់មានប្តឹងប៉ូលីសផងគាត់មករករឿងតែតា តើឡូវអញ្ចឹងចាត់ទុកតែខ្ញុំដូចជួយសុភីចោះខ្ញុំសុំលុយម៉ាក់បាន20000ដែរមកទិញដីឥឡូវមិនទិញដីអីនោះទិញដីសុភីហ្មង ទិញដីនឹង20000 20000ច្រើនណាស់បងចនម៉ាក់បងឯងស្ដីឲ្យងាប់ អត់អីទេម៉ាក់ក៏ដឹងឯងព្រោះអីដីម៉ាក់មានច្រើនមានទាំងចកាស្វាយចកាដូងឥឡូវដីនឹងលក់ឲ្យបងមកបាននាំតាទៅពេទ្យផង ឥឡូវបងឯងឲ្យដូចគេមកឃើញបងឯងថាបាន3000ជាងអី តែបងចង់ឲ្យសុភា20000ហើយទៅរកណាបានទេដីលក់បាន3000ជាងហើយឲ្យ20000ហើយលក់ទៀត ខ្ញុំខ្លាចតែបងឯងមានបញ្ហាមួយម៉ាក់បងឯងហ្នឹង សុភាដល់ដំណាក់កាលនេះហើយដោះស្រាយរឿងយកតាទៅពេទ្យសិនសម្រេចតែចឹងណា បើចឹងខ្ញុំអរគុណច្រើនណាស់បងចនបើឯងល្អលើពីអ្វីដែលខ្ញុំគិតទៅទៀត ពីណាគេណាកវ៉ាន់កវ៉ាន់សុភាចាំតិចជប់សិនកវ៉ាន់កវ៉ាន់ជប់សិនកវ៉ាន់កវ៉ាន់ថាជប់សិនមើលអត់មានលឺខ្ញុំហៅឯង ហើយម៉េចខ្ញុំចាំទៅផ្ទះ ហើយមកធ្វើអីនឹងចុះមកលោបមើលខ្ញុំមែន ហើយយើងនឹងស្អីសំខាន់ថ្នាក់ណាឲ្យខ្ញុំមកលោបមើលហ្នឹងនេះខ្ញុំមកមើលស្រែខ្ញុំ ហើយគ្នាសួរធំត្រូវសោះធ្វើយ៉ាងខឹងមកម៉ែប្រច័នខ្ញុំមែន ណែរឿងអីខ្ញុំត្រូវប្រច័នលែងដៃខ្ញុំហ៎ ក៏បានអារម្មណ៍អត់ល្អមានរឿងអីមែន អត់មានថយក្រោយទេមានតែមុខឲ្យម្នាងអើយ អញ្ចឹងយើងគិតធ្វើម៉េចតាបើមើលទៅគាត់ដូចស្លឹមតោស្លឹមតោហើយ ឥឡូវមានអាសូត្រកៅដាគាត់ទេឲ្យគាត់មានធម៌នឹងខ្លួនមុននឹងទៅ តាជប់ឲ្យយកគាត់ទៅពេទ្យមិនដែរតា បើយកទៅពេទ្យក៏គ្មានសង្ឃឹមអីដែរយកត្រង់ចិត្តងាប់ឯនេះ តែទោះបីជាយ៉ាងណាក៏ខ្ញុំចង់មើលគាត់អស់ចិត្តដែរតា សំខាន់នេះម៉ានី អត់អីទេតាខ្ញុំលក់ស្រែ កតញ្ញូពេកឲ្យចៅតែឆ្នាំក្រោយដល់ទៅអត់អីស៊ីហើយ អត់អីទេតាតាយាយខ្ញុំគាត់មើលថែខ្ញុំតាំងពីតូចទោះបីជាលះបង់ច្រើនជាងនេះក៏ខ្ញុំសុខចិត្តដែរ ប្រពៃណាស់ចៅអើយតាចង់ឲ្យចៅចៅតារងហើយកតញ្ញូដូចៅឯងចឹង ចៅចៅខ្ញុំកតញ្ញូណាស់តាអើយថ្មីត្បិតថាខ្ញុំពិការតាមកវិញមែនតែចៅចៅខ្ញុំនៅគ្រប់ស្រឡាញ់តាស្រឡាញ់យាយក៏មិនបោះបង់ចោលពួកខ្ញុំដែរយប់នឹងទៀតពីរយប់ហើយតែតាអត់ទាន់ដឹងខ្លួនសោះដឹងគិតមិនទេអូនអើយបើគាត់បន្តបានតែទឹកហ្នឹងឈៀងអាតិចទៀតបងចនគាត់យកលុយមកឲ្យហីហើយចាំយកតាទៅពេទ្យហីហើយសុភាខ្ចីលុយចនមែនអត់ទេខ្ញុំលក់ស្រែហើយបងចនគាត់ជួយទិញសុភាហើយសុភាលក់ដីធ្វើអីស្រែសុភាមានតែមួយហ្នឹងណាហើយបើសុភាខ្វះលុយមកក៏មកសួរខ្ញុំចាំផ្លែតចឹងឈៀងមិនអោជីវិតកុំមកនិយាយផ្ចាឡាញ់អាច្រូចអញកំពុងធុញថប់អស់កម្លាំងមកចឹងអូជីវិតធ្លាក់ដល់សូន្យណាមិនបាច់ភ័យទេអូបលេងធ្លាក់តាណាទៀតអីអីអានេះឯងចេះមកពីណាមកកញ្ញឡូមកផ្ចាឡាញ់ពុកបាយឆ្អិនហើយភាសាលើអត់ខ្ញុំដួសជូនហើយបានឯស៊ីបាយទីដាស្ងោជ្រក់ផ្សិតពុកផ្សិតទៀតអញអើយអញហើយឆ្ងល់ផ្សិតមួយសាច់អីអត់មានសាច់ផងស្ងោជ្រក់ផ្សិតទេពុកអើបើចឹងចាក់ឆ្កែស៊ីអូអញមិនច្រាស់ទេតើមានឆ្កែណានៅទៀតអូបើឯងបោកចានញឹកពេកឆ្កែភ័យរត់ចោលផ្ទះអស់ឯហ្នឹងអាមិនបានឯងត្រូវយំក្វាន់ឯងស្រឡាញ់គេមែនតែគេអត់បានស្រឡាញ់ឯងទេគេមានមនុស្សដែលគេស្រឡាញ់ហើយឯងខូចចិត្តធ្វើអីមិនបានឯងទៅខឹងគេគេធ្វើអីនឹងឯងមិនបានឯងធ្វើប្រច័នគេក្វាន់អញវាយឲ្យលើក្វាន់ក្វាន់ឯងខូចចិត្តមួយណាគេនេះកុំប្រាប់ថាស្រឡាញ់អាចនប្រយ័ត្នខកចិត្តបងប្រាប់ខ្ញុំមិនបានស្រឡាញ់ណាគេទាំងអស់តែទឹកភ្នែកខ្ញុំវាហូរដែលនេះបងប្រាប់ហាមទៅស្រឡាញ់អាចនបើមិនចង់ទឹកភ្នែកអើហើយឯងមានលុយអត់បងត្រូវការលុយជួយតាសុភាជូនគាត់ទៅពេទ្យមានតែអត់ច្រើនទេមានប្រមាណបងខ្ចីសិនមកបងទៅយកលុយបងដែរបាត់70,000ដែរនេះបងបានតែ20,000ទេបើចឹងអត់គ្រប់1លានណាចឹងបងខ្ចីសិនណាដឹងគាត់អត់ទេសភាអើយនិយាយថាចៅហ្នឹងកូនចៅណាគេម្នាក់អឺគេចឹងសុភាម៉ាក់ប៉ាចនគេនៅណាអត់ដែលសួរនាំគាត់ផងបងចនសុភាខ្ញុំទៅដកលុយបាននេះ20,000សុភាយករាប់មើល20,000បើអញ្ចឹងខ្ញុំអរគុណនេះបងចនមិនរាប់ទេដឹងគ្រប់ហើយអញ្ចឹងមានតែ20,000ដុល្លារឯជនណាគេអើលើមហ្នឹងអូចៅឈៀងឯង ចូលមកចៅឬថាយកលុយមកមកចូលមក ប្រូមកអង្គុយលេង ឈៀងចុះថាទៅយកលុយអីគេមិញ មើលលុយមានប្រមាណចូលចូលគ្នាមកចៅ ឈៀងអាទុកលុយនឹងប្រើកៅនេះ20000ដុល្លារច្រើនដែរ មិនសភាលុយខ្ញុំតិចពេកមែន មិនបានន័យថាចឹងឯងឈៀងឈៀងទុកលុយប្រើការខ្លួនឯងណាបងចនគាត់ជួយទិញដីឡើង20000ច្រើនណាស់ណាឈៀង អត់អីសភាអញ្ចឹងខ្ញុំទៅសិនណាព្រោះអត់ទាន់ហូបបាយ ចឹងបងអរគុណណាចនអូនឯងជួយគ្រួសារបងច្រើនពេកហើយ អត់អីទេបងខ្ញុំពេញចិត្តនឹងជួយចឡូស្មៃថាយកតាទៅពេទ្យឡូក៏ចាំព្រឹក ឥឡូវមានតែរំខានបងចនជូនតាទៅលើពួកអីមានលុយអី បើអញ្ចឹងទៅឡូមកចឹងហើយទៅប្រហែលនេះ ទៅតែខ្ញុំមើលថែតាហើយឲ្យបងឈប់នៅមើលយាយ បើអញ្ចឹងតោះកុំឲ្យយប់ជ្រៅតាអើយសុំតាឯងកុំកើតអីដល់តាដា ឥឡូវពុំគិតថាចេះរកពិធីសាសអីក៏ដោយចាប់ក៏បានតបានអាខែកបីប្រាប់ថាគម្រោងទី1វ៉ាចនសិតទេអាបិចទៅចាប់ក៏បានអីបុតបិចអាចនក៏វាយអីក៏បានណាក៏នៅក្នុងគម្រោងឯងដែរអោះ ហើយស្អីគេហ្នឹងបាយចំពោះខ្សុល ប៊ីយ៉ាមកកំដរបងផឹក មិញថាខ្ញុំសេតហើយឥឡូវសេតដែរមែនហ្នឹងបងស្មោះ អ្នកស្មោះឈឺចាប់ហើយយល់អត់ យល់យល់ច្បាស់ហ่ะ ហើយមិនយល់ច្បាស់មែន ធ្លាប់មើលរឿង ណែពោតផ្ទុះព្រិន ពោតផ្ទុះព្រិនរសជាតិគ្រឿងសមុទ្រ ហើយភ្លក់មើលឆ្ងាញ់ណាស់បងចូលចិត្ត ពោតផ្ទុះព្រិនរសជាតិគ្រឿងសមុទ្រនេះឆ្ងាញ់ម៉េះ ព្រោះតែឆ្ងាញ់ហ្នឹងហើយមិនបងទិញមកផ្ញើហ្នឹង ថ្ងៃក្រោយទិញមកផ្ញើទៀតហ៎បងប្រុសស្រួយឆ្ងាញ់ហ្មង នេះមិនតាមប៉ុណ្ណឹងណាពោតផ្ទុះព្រិនមានមួយផ្ទុះនិងមួយអត់ផ្ទុះគេផលិតមកអញ្ចឹងដើម្បីកុំឲ្យអ្នកហូបមានអារម្មណ៍ថាទលាន់ ហើយអ្នកផលិតគេក៏ដល់ម៉េះបងឈៀង ដឹងអត់ពោតផ្ទុះព្រិនមានលាយបន្ថែមជាមួយគ្រឿងសមុទ្រធ្វើឲ្យមានរសជាតិស្រួយឆ្ងាញ់ញ៉ាំជក់មាត់ ពងជក់មាត់នេះសុំផឹកដែរបានអត់បងឈៀង បាច់អីគាត់តែក្លែមទុកបងអ្នកផឹកវិញ តាតាតាបងចនឈប់ឡើងសិនបង ហេមិននឹងសុភា បងចនតាខ្ញុំផុតហើយបងចនតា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 